ថ្ងៃនេះខ្ញុំបកករណាព្រមទាំងតបោះនៅពើកសីព្រមទាំងប្រគំម្ចាស់មករាដែលគុំប្រថាប់នៅឯបបក្រាលើក្នុងលេនេះថ្ងៃនេះបានដង្ហែបានដង្ហែព្រះពុទ្ធរូបបដិមាសមាធិប្រញាណាអង្គសមាធិប្រញាដើម្បីមកតម្កល់ទុកក្នុងលអាងអាកំបាំងនៅលើកំពូលក្នុងលេនេះគឺយើងអាចហៅថាលអាងនេះលអាងនេះអាកំបាំងហ្នឹងហើយកម្រមានមនុស្សផងទាំងឡាយមកស្គាល់នៅទីកន្លែងនេះអញ្ចឹងសូមបងប្អូនចេស្នាបរិវេណនៅក្នុងលអាងហ្នឹងអញ្ចឹងសូមឲ្យខាងលើរបស់បងជួយថតអញ្ចឹងទៅឲ្យបង្វែរជុំវិញទីហ្នឹងតិចណាបាទអូស្អាតណាស់ទីនេះបរិវេណជុំវិញហ្នឹងតោះនេះដាក់ទៅមកដាក់នេះហ្នឹងទីនេះហ្នឹងចឹងរបស់ដាក់ទៅថតឲ្យទៅហ្នឹងដល់បាទបានមួយទៅអរគុណចសាធុសាធុសបរមីគ្រប់អង្គបច្ច័យទៅវិញហើយអង្គសបរមីទៅតានកូនចៅបរមត្ថធម៌បានសម្ដែងដូចបងប្អូនបានឃើញទាំងអស់នេះអញ្ចឹងគឺថាកន្លែងអាងអាប់បាននេះគឺយើងមានទឹកណាយើងមានក្នុងអាងគឺថាមានទឹកចិត្តដល់ខាងមុខយើងនឹងមានលុយទឹកហើយនេះអត់ឡៃទឹកហើយបងប្អូនขอรุงเงี้ยเกมมือนี่ยังมารุงนี่มันจบไปถึงรุงขนมนี้เงินนะเงี้ยเตจอปุยจับเอาแค่มันดาไปจูไหนเลี้ยนะเนี่ยเลี้ยจูละไปตัดไก่ก่อนดังไงดูเตะเลยแล้วนี่ดักโซลาทั้งนั้นดักโซลาให้ดีกับน้ำเงี้ยน้ำเชื่อไปตราบได้โอ้เมื่อเนอะปนิสัยมาดอได้เปิงเงินกระทอนเปิงอัดกับบังมันเงยเป็นกอเงยเป็นเมาดอบ้านนี่เคยเจนเคยกรอยบะนี่คลองเปียเคยกรอยโจบเป็นตึกบังเลยเอาอันนี้ก็หัวเนื้อตัวlà áo mà đây đây tật ấy này hốt ra cho áo đây tật không mà tha thầm mà nút tật mà thầm mà hốt ấy tật đi cứ là tật còn rất bớt đánh nghĩa mà ba đấy tật đi tật cái này nhạc sư mỏ hốt cái quả chia đây ba tôi tha nơi tên này mình ảnh tiêu chẳng bà đấy nữa ô này chắc con ô bà nè sao thôi